អូខេសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Liberty Fish អូខេអញ្ចឹងថ្ងៃនេះដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងការបង្កាត់កូនត្រីការរក្សាកូនត្រីទូចទូចឲ្យវានៅរស់បានច្រើនណាអញ្ចឹងនៅពេលដែលវាញាស់ហើយបងប្អូននៅពេលដែលវាញាស់ហើយយើងចាប់ញីចាប់ឈ្មោលចេញហើយបងប្អូនគួរតែមានអុកស៊ីសែនណាអុកស៊ីសែនសួរថាហេតុអីបានយើងគួរតែមានអុកស៊ីសែនណាហេតុអីបានយើងត្រូវតែមានអុកស៊ីសែនព្រោះនៅពេលដែលទឹករបស់យើងនឹងអត់មានអុកស៊ីសែនគឺវាទៅជាចេះណាអានេះខ្ញុំតេសមើលបងប្អូនអានេះកូនត្រីមកសំបុកខ្ញុំមិនអត់ដាក់អុកស៊ីសែនទេខ្ញុំមកដាក់អុកស៊ីសែនទេអញ្ចឹងនៅពេលដែលខ្ញុំមកដាក់អុកស៊ីសែនយូរទៅទឹកនឹងយើងដាក់ចំណីទៅហើយយើងថែមទឹកបន្តិចទៅយូរទៅវាទៅជាចឹងហើយវាទៅជាល្អក់ស្អុយងាប់អស់ហើយទៅពេលសំបុកនេះដំណាលគ្នាសំបុកនេះដំណាលគ្នាខ្ញុំដាក់អុកស៊ីសែននៅពេលដែលយើងដាក់អុកស៊ីសែនទៅអាពពុះទូចទូចចេញពីខ្យល់ហ្នឹងគឺវាវាយឲ្យទឹកហ្នឹងវាមានលំហូរវាមានមានន័យថាទឹកវាវិលទឹកវាដើររហូតដល់ពេលអញ្ចឹងធ្វើឲ្យកូនត្រីយើងនេះវាអាចរស់បានហើយចំណីដាក់មកគឺវាវិលកូនត្រីសណុកស៊ីរហូតហើយដោយសារតែកាមេរ៉ាដាក់អញ្ចឹងមើលអត់សូវឃើញច្បាស់ទេបងប្អូនប៉ុន្តែកូនត្រីក្នុងហ្នឹងច្រើនណាជឿនមែនតើបងប្អូននេះអញ្ចឹងនៅពេលដែលយើងដាក់អុកស៊ីសែនគឺអ្វីដែលវាជួយបានទីមួយវាជួយបំបែកអាដូចបងប្អូនពេលខ្លះឃើញនៅក្នុងនេះឃើញរៀងដូចមានប្រេងហ្នឹងបងប្អូនពេលខ្លះយើងដាក់ចំណីទៅវាមានដូចប្រេងណាព្រោះខ្ញុំប្រើចំណីនេះបងប្អូនចំណីកូនសំទោសចំណីពងទាណាបងប្អូននេះចំណីនេះហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនតកតងជាមួយនឹងរបៀបធ្វើចំណីពងទានេះចំណីពងទានេះគឺយើងធ្វើសម្រាប់កូនត្រីដែលទៅញាស់បាន3 4 5ថ្ងៃគឺយើងអាចឲ្យវាស៊ីបានហ្មងតើវាធំអាចស៊ីចែកទឹកបានណាអញ្ចឹងត្រឡប់មកវិញបើសិនជាបងប្អូនចង់បង្កាត់ហើយកុំឲ្យកូនត្រីទៅយើងងាប់ព្រោះអ្នកខ្លះបង្កាត់ហើយកូនត្រីគឺបាន3 4 5ថ្ងៃមកទឹកឯងងាប់អត់លីងងាប់ហើយទឹកឡើងស្អុយឬក៏ទឹកឡើងស្អុយហើយបានងាប់ណាអញ្ចឹងទឹកឡើងស្អុយវាមានមូលហេតុអញ្ចឹងទី1គឺយើងដាក់ចំណីច្រើនពេកទី2គឺទឹកវានឹងអញ្ចឹងនៅពេលដែលទឹកនឹងរហូតចំណីបងប្អូនសល់កូនត្រីវាពិបាកចុងស៊ីវាធ្វើឲ្យទឹកនឹងស្អុយវាធ្វើឲ្យថៃយើងងាប់ប៉ុន្តែនៅពេលដែលយើងដាក់អុកស៊ីសែនពពុះវានឹងបាញ់មករហូតមកវាធ្វើឲ្យទឹករបស់យើងនឹងមានរង្វល់វាវិលរហូតណាទឹកវិលរហូតអញ្ចឹងចំណីក៏វាលូតចុះលូតឡើងលូតចុះលូតឡើងនៅក្នុងនឹងដែរណាដល់ពេលអញ្ចឹងកូនត្រីរបស់យើងវាមានអុកស៊ីសែនវាទឹកដើរអញ្ចឹងគឺវាអត់ងាយងាប់ទេណាបងប្អូនអញ្ចឹងវាសល់បានច្រើនណាហើយមួយវិញទៀតគឺវាជួយកម្ចាត់ជាតិខ្លាញ់ផងព្រោះពេលខ្លះយើងដាក់ចំណីទៅគឺវាមានខ្លាញ់បងប្អូនវាមានខ្លាញ់វាដែតឡើងមកលើហើយអ្នកខ្លះទៀតគឺគាត់ឃើញកូនត្រីគាត់ឡើងមកគៀននេះច្រើនណាឡើងមកគៀនច្រើនហើយគាត់ឃើញគាត់សប្បាយចិត្តប៉ុន្តែបាន3 4ថ្ងៃងាប់អស់មូលហេតុនេះគឺទឹករបស់គាត់នឹងចាប់ផ្ដើមស្អុយហើយទឹករបស់គាត់នឹងគឺចាប់ផ្ដើមស្អុយបន្តីរបស់គាត់រត់ឡើងមកលើបងប្អូនហ្នឹងហើយអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេគឺខ្ញុំចង់បង្ហាញថាមូលហេតុអីដែលធ្វើឲ្យកូនត្រីរបស់យើងហ្នឹងគឺងាប់ដែលកាត់ញាស់មកបានតែមួយអាទិត្យអីគឺងាប់អស់វិញហើយស្អុយទឹកណាអញ្ចឹងហេតុផលងាយទេគឺទី1ដោយសារតែយើងដាក់ចំណីច្រើនពេកណាហើយនឹងអត់មានអុកស៊ីសែនណាបើសិស្សច្បងខ្លះគាត់អត់ប្រើអុកស៊ីសែនប៉ុន្តែគាត់រសាដូរទឹក
គាត់អាសាដូរទឹកគាត់អាសាអីទៅអាហ្នឹងវាអត់អីវិញដែរណាប៉ុន្តែបើយើងអត់ងាយដូរទឹកទេយើងដាក់អុកស៊ីហ្សែនហើយយើងថែមទឹកមួយអាទិត្យអីយើងថែមទឹកកន្លះលីត្រ1លីត្រកន្លះលីត្រ1លីត្រកន្លះលីត្រ1លីត្រអីទៅណាហើយទៅពេលច្រើនពេកយើងសម្អាតវាចេញមួយទៀតក៏បានដែរប៉ុន្តែដើម្បីងាយដាក់តែអុកស៊ីហ្សែនចេះទៅបងប្អូនអត់មានទៅណាទេណាកូនត្រីគឺនៅនឹងទាំងអស់ណាណែនាំទាំងអស់បងប្អូនអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយចាំមើលវីដេអូក្រោយខ្ញុំនឹងបរិញ្ញាបងប្អូនតកតងជាមួយនឹងរបៀបធ្វើចំណីត្រីណារបៀបធ្វើចំណីសម្រាប់កូនត្រីតូចណាអូខេអញ្ចឹងអរគុណច្រើនបងប្អូនអរគុណ